4 ប្រការដែលព្រះពុទ្ធអង្គមិនអាចធ្វើបាន។ សាវករបស់ព្រះពុទ្ធបានសួរទៅព្រះអង្គថា ការបើព្រះអង្គជាបុគ្គលដែលមានមេត្តានិងមានឫទ្ធិ ហេតុអ្វីបានជាមនុស្សពិបាកវេទនាទៀត? ព្រះពុទ្ធមានព្រះពុទ្ធដីកាថា ទោះជាតថាគតមានឫទ្ធិខ្លាំង តែ 4 ចំណុចដែលតថាគតមិនអាចធ្វើបានមានដូចតទៅ។ 1 មិនអាចផ្លាស់ប្ដូរវិបាកកម្មបាន។ ជនណាសាងកម្មអ្វី ជននោះត្រូវទទួល មិនមានជនណាមកទទួលជំនួសបានឡើយ។ 2 បញ្ញាផ្ដល់ឲ្យគ្នាមិនបានឡើយ ត្រូវហ្វឹកហាត់ដោយខ្លួនឯងទើបកើតបញ្ញា។ 3 ភាពល្អស្អាតរបស់ព្រះធម៌មិនអាចទំនាក់ទំនងដោយភាសាបាន សេចក្តីពិតរបស់ចក្រវាលត្រូវអាស្រ័យការប្រតិបត្តិតែម្យ៉ាងគត់ ដើម្បីពិសោធន៍រកសេចក្តីពិតនោះ។ 4 ជនមិនមាននិស័យជាមួយនឹងយើង និងស្ដាប់មិនយល់ព្រះធម៌នៃយើង មិនចូលដល់បេះដូងគេឡើយ ទើបយើងមិនអាចប្រោះគេបាន។ ទោះភ្លៀងធ្លាក់ពាសពេញមេឃ ក៏មិនកើតប្រយោជន៍ចំពោះស្មៅដែលគ្មានឫស។ ព្រះធម៌ទោះទូលំទូលាយធំធេងយ៉ាងណា ក៏ពិបាកនឹងប្រោះជនដែលគ្មាននិស័យ។